ja mal. ជាណឋានអន្តរជាតិភ្នំពេញសង្កេតតាមបទពិសោធន៍របស់លោកអ្នករក្សាការអង្គការចរចាធម្មតារហូតដល់យន្តហោះបាត់ឈប់នៅនឹងកន្លែងចំណតហើយត្រូវសញ្ញាបំពាក់ខ្សែក្រវាត់សុវត្ថិភាពត្រូវបានបិទសូមប្រមានអ្នកសារិយៈរបស់លោកអ្នកឲ្យបានត្រឹមត្រូវមុនពេលចាកចេញពីយន្តហោះហើយប្រុងប្រយ័ត្នកាលពេលបន្តដាក់សារិយៈខាងលើចំពោះអ្នកដំណើរដែលមកដល់អាគារជាណឋានអន្តរជាតិភ្នំពេញសូមមេត្តាយកសម្ភារៈផ្ទាល់ខ្លួនរបស់លោកអ្នកម